ននៅតាមគេហដ្ឋានក៏ដូចជានៅក្នុងស្ទូឌីយោផ្សាយជាពិសេសបេក្ខជនបេក្ខនារីទាំង11រូបកំពុងតែទន្ទឹងរង់ចាំពីលទ្ធផលក្នុងការសម្រេចចិត្តពីសំណាក់អស់លោកអ្នកឥឡូវនេះយើងបានមកដល់ហើយដូច្នេះមុននឹងធ្វើការប្រកាសលទ្ធផលខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីសូមថ្លែងអំណរគុណដល់ភេសជ្ជៈប៉ៃកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឹងសិង្ហភីសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយការឈឺចាប់ប្រិយមិត្តទស្សនិកជនសូមជម្រាបជូនថាក្នុងចំណោមអ្នកទាំង11រូបនេះមានម្នាក់ត្រូវចាក់ចេញពីកម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី2អ្នកដែលត្រូវចាក់ចេញនោះគឺជាអ្នកដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រតិចជាងគេពីទស្សនិកជននៅក្នុងរាត្រីនេះមុននឹងធ្វើការប្រកាសលទ្ធផលថាតើបេក្ខជនបេក្ខនារី10រូបណាដែលអាចបន្តទៅកាន់សប្តាហ៍ក្រោយហើយបេក្ខជនបេក្ខនារី1រូបណាដែលត្រូវចាក់ចេញពីកម្មវិធីយើងខ្ញុំសូមបញ្ជាក់ជូនទៅដល់លោកអ្នកថាការផ្លាស់ប្ដូរនៅក្នុងលក្ខន្តិកៈការវ៉ូតគាំទ្រទៅដល់បេក្ខជនបេក្ខនារីដែលលោកអ្នកពេញចិត្តគឺចែកជា2ដំណាក់កាលចាប់ពីសប្តាហ៍ទី3នេះបាទសូមជម្រាបជូនថាបន្ទាប់ពីបេក្ខជននិងបេក្ខនារី10រូបដែលអាចបន្តទៅសប្តាហ៍ទី3បានចំពោះការបោះឆ្នោតគាំទ្រសម្រាប់សប្តាហ៍ទី3គឺយើងចែកចេញពីជា2ដំណាក់កាលដំណាក់កាលទី1គឺនៅវេលាម៉ោង12យប់នេះតទៅសម្រាប់បេក្ខជននិងបេក្ខនារី10រូបគឺយើងបើកប្រព័ន្ធទូរស័ព្ទក្នុងការទទួលការបោះឆ្នោតគាំទ្ររហូតទៅដល់ថ្ងៃអាទិត្យវេលាម៉ោង8យប់ក្នុងការផ្សាយផ្ទាល់នៃកម្មវិធី Cambodian Idol សប្តាហ៍ទី3ហើយចំណែកឯដំណាក់កាលទី2គឺជាការបោះឆ្នោតម្ដងទៀតពីទស្សនិកជនបន្ទាប់ពីបេក្ខជននិងបេក្ខនារីទាំង10រូបបកស្រាយបទចម្រៀងបញ្ចប់ទៅដូច្នេះយើងនឹងប្រមូលទិន្នន័យការបោះឆ្នោតគាំទ្រពីសំណាក់អស់លោកអ្នកចាប់ពីរាត្រីយប់នេះតទៅចាប់ពីម៉ោង12យប់រហូតទៅដល់ថ្ងៃទី20ម៉ោង8យប់មុននឹងកម្មវិធីរបស់យើងចាប់ផ្ដើមធ្វើការផ្សាយផ្ទាល់ជូនទៅដល់លោកអ្នកទិន្នន័យទាំងពីរនេះយើងនឹងធ្វើការបូកសរុបគ្នាហើយលោកអ្នកនឹងបានជ្រាបថាតើក្នុងចំណោមបេក្ខជនបេក្ខនារី10រូបនៅសប្តាហ៍ទី3អ្នកណាខ្លះដែលមានសំណាងអាចបន្តទៅកាន់វគ្គក្រោយៗទៀតចំពោះលេខកូដសម្គាល់របស់បេក្ខជននិងបេក្ខនារីទាំង10រូបយើងខ្ញុំនឹងជម្រាបជូនបន្ទាប់ពីការប្រកាសលទ្ធផលដល់បេក្ខជននិងបេក្ខនារីទាំង11រូបនៅក្នុងសប្តាហ៍នេះបញ្ចប់ទៅហើយអ្វីដែលយើងខ្ញុំចង់បញ្ជាក់ជូនទៅដល់លោកអ្នកខុសពីសប្តាហ៍មុននោះត្រង់ថាយើងខ្ញុំទាំងពីរនាក់នឹងធ្វើការប្រកាសនៅឈ្មោះអ្នកដែលបានជាប់បន្តទៅកាន់សប្តាហ៍ក្រោយដែលជាវគ្គ Live Show សប្តាហ៍ទី3បានន័យថាអ្នកដែលឮឈ្មោះដំបូងគេគឺជាអ្នកដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេពីមហាជនប្រិយមិត្តទស្សនិកជនថាតើក្នុងចំណោមអ្នកទាំង11រូបនរណាម្នាក់ដែលត្រូវចាក់ចេញពីកម្មវិធីនៅក្នុងរាត្រីនេះហើយនរណាដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេពីទស្សនិកជននៅក្នុងរាត្រីនេះដូច្នេះយើងខ្ញុំសូមប្រកាសលទ្ធផលអ្នកដែលបានទទួលសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេបំផុតនៅក្នុងរាត្រីនេះតាមរយៈកម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី2គឺលោកចូលរួមអបអរសាទរម៉ៃហាជីអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី3ហើយក៏ទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេពីអ្នកសិក្សាជននៅក្នុងរាត្រីនេះជាបន្តនេះអ្នកដែលអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី3និងទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេបន្តទៀតបានទៅលើបានទៅលើសុបាឌីធីរីកាទទួលសម្លេងបោះឆ្នោតគាំទ្រច្រើនបន្ទាប់គឺ
ដែលមានសំណាងបន្តទៅទៀតសម្រាប់វគ្គ live show សប្តាហ៍ទី3សូមចូលរួមអបអរសាទរជូនដល់និរតនាអបអរសាទរនិរតនាអ្នកដែលបានទទួលសម្លេងបោះឆ្នោតគាំទ្រច្រើនបន្ទាប់គឺសាលឧត្តមប្រិមត្តទូរទស្សនិកជននៅក្នុងពេលនេះយើងនៅសល់តែបេក្ខជនចំនួន6រូបតែប៉ុណ្ណោះជាបន្តនេះអ្នកដែលមានឱកាសដែលត្រូវបន្តទៅសប្តាហ៍ទី3ជាបន្តទៀតសូមចូលរួមអបអរសាទរសឿមសំណើអបអរសាទរបេក្ខជនសឿមសំណើអ្នកដែលបានទទួលសម្លេងបោះឆ្នោតគាំទ្រច្រើនបន្តទៀតបានទៅលើមាសមូនីរីចបងចូលរួមអបអរសាទរបេក្ខជនមាសមូនីរីសម្រាប់អ្នកដែលអាចមានឱកាសបន្តទៅសប្តាហ៍ក្រោយវគ្គ live show សប្តាហ៍ទី3នៃកម្មវិធី Cambodian Idol សូមចូលរួមអបអរសាទរបេក្ខជនគួយរទីនអបអរសាទរទស្សនិកជនជាទីមេត្រីឥឡូវនេះយើងនៅសល់បេក្ខនារី2រូបនិងបេក្ខជន1រូបក្នុងចំណោមអ្នកទាំង3មាន2នាក់អាចបន្តទៅកាន់សប្តាហ៍ក្រោយម្នាក់ទៀតត្រូវចាក់ចេញពីកម្មវិធីអបអរសាទរអ្នកដែលអាចបន្តទៅសប្តាហ៍ក្រោយទៀតគឺសុនចន្ទធនបងចូលរួមអបអរសាទរបាយការីសូមអ្នកទាំងពីរមកខាងមុខបាទប្រិមត្តទូរទស្សនិកជនសម្រាប់វគ្គ live show សប្តាហ៍ទី2នៅក្នុងរាត្រីនេះយើងនៅសល់បេក្ខជន1រូបបេក្ខនារី1រូបសម្រាប់បេក្ខជនឯងតុងលេងកាលពីសប្តាហ៍មុនគឺអាចបន្តរងចាំមើលថាតានៅក្នុងសប្តាហ៍នេះអេងតុងលេងឬក៏យ៉ងនីតាអាចបន្តក្នុងចំណោមអ្នកទាំងពីរការបាត់បង់នរណាម្នាក់គឺជារឿងដែលសោកស្ដាយបំផុតប៉ុន្តែ
លក្ខន្តិកៈនៅក្នុងកម្មវិធីតម្រូវឲ្យមានម្នាក់ត្រូវចាក់ចេញនៅក្នុងរាត្រីនេះដូច្នេះខ្ញុំបាទសូមប្រកាសជូនអ្នកដែលអាចបន្តទៅសប្តាហ៍ទី3វគ្គ live show សូមចូលរួមអបអរសាទរសូមចូលរួមអបអរសាទរជូនដល់បេក្ខបេក្ខបេក្ខនារីយ៉ាងនេះដែរសូមចូលរួមអបអរបេក្ខជនអេងកងលេងសូមចូលរួមអត់អបសោកស្ដាយបាទអបអរសាទរដល់បេក្ខនារីយ៉ងនីតាអាចបន្តទៅវគ្គ live show សប្ដាហ៍ទី3អូហូយបាទពិតជារំភើបណាស់នៅក្នុងរត្រីនេះបាទកុំយំបាទខ្ញុំចង់និយាយថាខ្ញុំមានអារម្មណ៍ថាស្រឡាញ់គាត់ដូចបងប្រុសរបស់ខ្ញុំអញ្ចឹងពីព្រោះហើយតាំងពីវគ្គដំបូងមកគឺពួកខ្ញុំលេងសើចជាមួយគ្នាហើយធ្លាប់ហូបបាយជាមួយគ្នាពេលខ្លះដណ្ដើមលភាគ្នាហូបម្នាក់ម្ដងទៀតចឹងគឺខ្ញុំនឹកឃើញអនុស្សាវរីយ៍នឹងអត់ភ្លេចទេបាទបងអឺដំបូងផតគឺចង់និយាយទៅដល់អ្នកមានគុណទាំងពីរកូនសុំទោសដែលកូនអត់អាចសម្រេចគោលម្ដងរបស់លោកទាំងពីរឈានកាន់ពានបានប៉ុន្តែមួយទៀតសូមអរគុណទៅដល់គណៈកម្មការទាំង4ដែលបងបងទាំង4តែងតែផ្ដល់ខមមិនដល់បងអូនល្អល្អដែលបងអូនអភិវឌ្ឍខ្លួនបានមកដល់ចំណុចនេះខ្ញុំក៏មានមោទនភាពចំពោះខ្លួនឯងខ្លាំងមែនតើដែលខ្ញុំអត់មែនជាអ្នកចម្រៀងអាជីពពីមុនខ្ញុំគ្រាន់តែជាអ្នករៀនខ្ញុំបានឈានដល់វគ្គ live show ជាមួយគេអរគុណពួកបងបងមែនតើហើយមួយទៀតគឺអរគុណខ្លាំងមែនតើដល់បងក្រុមបងក្រុមការងារទាំងអស់គ្នាព្រោះថាខ្ញុំមានថ្ងៃនេះខ្ញុំស្លៀកពាក់អញ្ចឹងខ្ញុំអតចរិតប្រែប្រួលមកដល់អញ្ចឹងគឺដោយសារតែពួកបងទាំងអស់គ្នាអរគុណមែនតើអរគុណទៅដល់អ្នកផ្ញើសារគ្រប់គ្រងទាំងអស់គ្នាអរគុណដល់បងបងទាំងពីរអរគុណចំពោះភាពក្លាហានរបស់តុងលេងជូនពរឲ្យជោគជ័យនៅថ្ងៃក្រោយបន្តទៀតណាចាបាទថ្ងៃនេះយើងបរាជ័យប៉ុន្តែការតស៊ូនឹងអាចធ្វើឲ្យយើងទទួលបានជ័យជំនះក្នុងថ្ងៃណាមួយណាជូនពរចាអញ្ចឹងអរគុណឥឡូវនេះបាទអញ្ចឹងអរគុណច្រើនតុងលេងណាបាទឥឡូវសូមជ័យមកមិត្តភ័ក្តិមកទាំង10រូបរបស់អេងតុងលីងឡើងមកកាន់វេទិកាបាទអបអរសាទរខ្លាំងៗមួយបាទចាទស្សនិកជនជាទីមេត្រីសូមកុំតន់បដោប៉ុស្តិ៍តាយើងខ្ញុំមិនតន់បានប្រកាសជូនទៅដល់លោកអ្នកតេតងជាមួយនឹងលេខកូដសម្គាល់របស់បេក្ខជនទាំង10រូបដែលបានទទួលជ័យលាភីនៅក្នុងសប្តាហ៍នេះទេចាពីព្រោះថានៅក្នុងរត្រីយប់នេះផ្ទាល់តែម្ដងចាប់ពីវេលាម៉ោង12យប់តទៅយើងនឹងធ្វើការបើកប្រព័ន្ធទូរស័ព្ទដើម្បីទទួលសម្លេងបោះឆ្នោតគាំទ្រពីអស់លោកអ្នកបាទដូច្នេះសម្រាប់សប្តាហ៍ទី3យើងខ្ញុំនឹងទទួលការបោះឆ្នោតគាំទ្រសម្រាប់បេក្ខជនបេក្ខនារីនៅក្នុងកម្មវិធី Cambodian Idol សប្តាហ៍ទី3នេះគឺមាន2ដំណាក់កាលដំណាក់កាលទី1យើងនឹងធ្វើការបោះឆ្នោតចាប់ពីវេលាម៉ោង12យប់នេះតទៅសម្រាប់បេក្ខជនទាំង10រូបរហូតការទទួលសម្លេងបោះឆ្នោតគាំទ្រនេះរហូតទៅដល់ថ្ងៃអាទិត្យបាទវេលាម៉ោង8យប់បាទនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់កម្មវិធី Cambodian Idol ហើយដំណាក់កាលទី2យើងធ្វើការទទួលសម្លេងបោះឆ្នោតគាំទ្រម្ដងទៀតពីទស្សនិកជនបន្ទាប់ពីបេក្ខជនទាំង10រូបបាទបកស្រាយនៅបទចម្រៀងបញ្ចប់ទៅជាការងាយស្រួលទៅដល់អស់លោកអ្នកក្នុងការកត់សម្គាល់សមត្ថភាពក៏ដូចជារូបរាងរបស់បេក្ខជនបេក្ខនារីថាតើអ្នកណាខ្លះដែលប្រកបទៅដោយរូបរាងស័ក្តិសមជាតារាចម្រៀងហើយមួយទៀតនោះគឺសម្លេងល្អស័ក្តិសមខ្ល้ายទៅជាម្ចាស់ពានក្នុងការបោះឆ្នោតគាំទ្រពីមួយដំណាក់កាលទៅមួយដំណាក់កាលតាមរយៈកម្មវិធីរបស់យើងបាទសូមជម្រាបជូនថាលេខកូដសម្គាល់យើងខ្ញុំនឹងប្រកាសជូនហើយរងចាំមើលថាតើអ្នកដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេនៅក្នុងសប្តាហ៍នេះអាចនៅតែរក្សាតំណែងទទួលបាននូវសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេវិទ្យាសនិកជននៅសប្តាហ៍ទី3បានដែរអត់ចាដូច្នេះយើងខ្ញុំទាំងពីរនាក់នឹងធ្វើការបង្ហាញជូនអស់លោកអ្នកតេតងជាមួយនឹងលេខកូដសម្គាល់ខ្លួនរបស់បេក្ខជនបេក្ខនារីទាំង10រូបឥឡូវនេះសូមបញ្ជាក់ជូនទៅដល់លោកស្រីនាងកញ្ញាដែលកំពុងទស្សនាកម្មវិធីរបស់យើងបេក្ខជនម៉ៅហាជីមានលេខកូដសម្គាល់ខ្លួនលេខ1បាទចំណែកឯបេក្ខនារីសុវណ្ណឌីធីរិកាមានលេខកូដសម្គាល់លេខ2
បេក្ខជនអៀមបនីមានលេខកូដសម្គាល់លេខ3បេក្ខជននីរតនាមានលេខកូដសម្គាល់លេខ4បេក្ខជនសៅឧត្តមមានលេខកូដសម្គាល់ខ្លួនលេខ5បេក្ខជនសឿមសំណិតមានលេខកូដសម្គាល់លេខ6បេក្ខជនមាសមនីរាជមានលេខកូដសម្គាល់ខ្លួនលេខ7បេក្ខជនគួយរ៉ាទីនមានលេខកូដសម្គាល់លេខ8បេក្ខនារីសុនចន្ទថនមានលេខកូដសម្គាល់ខ្លួនលេខ9និងបេក្ខនារីយ៉ងនីតាមានលេខកូដសម្គាល់លេខ10ប្រិមត្តរទស្សនិកជនសូមជម្រាបជូនថាសូមកុំភ្លេចបោះឆ្នោតគាំទ្រសម្រាប់ដំណាក់កាលទី1ជូនដល់បេក្ខជនបេក្ខនារីទាំង10រូបសម្រាប់វគ្គ Live Show សប្តាហ៍ទី3នៃកម្មវិធី Cambodian Idol ចំពោះលេខកូដសម្គាល់ខ្លួនរបស់បេក្ខជនបេក្ខនារីទាំង10រូបយើងខ្ញុំទាំង2នាក់បានបង្ហាញជូនទៅដល់លោកអ្នកហើយហើយសូមបញ្ជាក់ជូនផងដែរថាយើងនឹងចាប់ផ្ដើមបើកប្រព័ន្ធទូរស័ព្ទចាប់ពីវេលាម៉ោង12យប់នេះតទៅរហូតដល់ម៉ោង8យប់ថ្ងៃអាទិត្យទី20រហូតដល់កម្មវិធីរបស់យើងចាប់ផ្ដើម Live ហើយការបោះឆ្នោតគាំទ្រដំណាក់កាលទី2បន្ទាប់ពីបេក្ខជនទាំង10រូបបាទគឺបន្ទាប់ពីបេក្ខជន10រូបបកស្រាយនៅបទចម្រៀងបញ្ចប់ទៅឥឡូវនេះយើងខ្ញុំសូមបញ្ជាក់លេខកូដជូនម្ដងទៀតចាបេក្ខជនដែលមានលេខកូដសម្គាល់ខ្លួនលេខ1គឺម៉ៅហាជីបេក្ខជនដែលមានលេខកូដសម្គាល់លេខ2គឺសុវត្តីធីរិកាបេក្ខជនមានលេខកូដសម្គាល់ខ្លួនលេខ3អៀមបានីបេក្ខជនលេខកូដសម្គាល់លេខ4នីរតនាបេក្ខជនលេខកូដសម្គាល់ខ្លួនលេខ5សៅឧត្តមបេក្ខជនលេខកូដសម្គាល់លេខ6សឿមសំណិតបេក្ខជនលេខកូដសម្គាល់ខ្លួនលេខ7មាសមនីរាជបេក្ខជនដែលមានលេខកូដសម្គាល់លេខ8គួយរ៉ាទីនបេក្ខនារីមានលេខកូដសម្គាល់ខ្លួនលេខ9សុនចន្ទថននិងបេក្ខនារីដែលមានលេខកូដសម្គាល់លេខ10យ៉ងនីតាប្រិមត្តរទស្សនិកជនរងចាំមើលតើតើនៅសប្តាហ៍ក្រោយវគ្គ Live Show សប្តាហ៍ទី3អ្នកទទួលបានសម្លេងបោះឆ្នោតគាំទ្រច្រើនជាងគេមហាជីអាចរក្សាតំណែងទទួលបានសារបោះឆ្នោតគាំទ្រពីទស្សនិកជនច្រើនជាងគេឬក៏យ៉ងនីតាទទួលបានសម្លេងបោះឆ្នោតគាំទ្រតិចជាងគេអាចឡើងឬក៏យ៉ាងណាកុំភ្លេចជួបគ្នានៅសប្តាហ៍ក្រោយកម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី3សម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធី Cambodian Idol សូមអរគុណសូមគោរពលាសូមគោរពលា